ែបងប្អូនអូនបរិញ្ញទិញក្រែមកៃអង្គុយចាំថ្ងៃហើយក្រែមកៃឃើញចូលទៅតាមនោះអង្គុយចាំឥឡូវបានញ៉ាំហើយម៉ាក់មួយម៉ាក់មួយប៉ាមួយអូនបរិញ្ញមួយម៉ាក់ឲ្យម៉ាក់កាន់អាប៉ានឹងជាប់កាត់សក់ប៉ាយ៉ាត់កើតទេទុកចឹងកូនទុកហ្នឹងឲ្យម៉ាក់ឲ្យម៉ាក់អូនបកញ៉ាំមើលបកញ៉ាំមើលណែនៅតើអង្គុយកន្លែងធំនោះកូនណាមកចាំមួយថ្ងៃហើយអង្គុយចាំមើលក្រែមកៃឥឡូវបានញ៉ាំហើយនេះក្រែមកៃក្រែមហ្នឹងក្រែមកៃដើមបកថោងចេញសិនបកបានដែរថោងអានោះរសជាតិអីរសជាតិអីអូនបរិញ្ញអត់ស្គាល់ថារសជាតិអីទេព្រោះអូនបរិញ្ញអត់ដែរសូវបានញ៉ាំរសជាតិក្រែមហ្នឹងទេហើយបានទេអូយគាត់ថាហើយហើយក្រែមអាបានតែម៉ាក់ស្មានហើយអត់បានញ៉ាំទេហាច់ឡាំងលើអីយ៉ាជាក់ជាងមិញហ៎មើលដាក់ម៉ាត់មើលឆ្ងាញ់ទេអីយ៉ាញ៉ាំដែរជាតិដែរជាក់ជាងមិញញ៉ាំតែជាក់ជាងមិញអាប៉ាវាយមិញហ្នឹងអូអូនអូននេះហ៎បាញ់មាត់អូនបាញ់មាត់ហ៎ឲ្យទៅអង្គុយលើធុងអត់ទេមកអង្គុយណែនៅកន្លែងមុខអាម៉ាក់លក់ដូរហ្នឹងអូនបរិញ្ញក្រែមចាញ់ត្រជាក់ដល់ពេលអញ្ចឹងញ៉ាំអត់ហ៊ានដាក់ច្រើនច្រើនទេវាត្រជាក់ជាក់ថ្មីវែងណែវែងក្រែមហ្នឹងវែងហ៎ណោទូសាប់ណែបងប្អូនទូសាប់ហ្នឹងអង្គុយមើលនៅចាំក្រែមហ្នឹងកន្លែងហ្នឹងមិញហ្នឹងណាឥឡូវបានក្រែមហើយបានក្រែមញ៉ាំហើយអូនបរិញ្ញញ៉ាំមួយហើយនេះម៉ាក់មួយអាប៉ាមួយថ្ងៃហ្នឹងចង់ញ៉ាំក្រែមចង់ទិញក្រែម3ដើមអូនបរិញ្ញមួយដើមមកម៉ាក់មួយអាប៉ាមួយក្រែមរសជាតិត្រាវបងប្អូនណានេះអត់បានកំពុងកុយញ៉ាំហើយបងប្អូនហៃកូនហួយយ៉ាលើប៉ាម៉ាក់លើប៉ាម៉ាក់មួយថ្ងៃញ៉ាំអើយញ៉ាំនំផងចុហួយផងឥឡូវដល់វគ្គក្រែមកៃហើយបងប្អូនជាចឹងថ្មិញហើយនេះបោះម៉ាក់អាប៉ាចិត្តហើយប៉ាកាត់សក់ហើយបញ្ញាប៉ាញ៉ាំដែរហើយយត់ឈោកូនយត់ឈោញ៉ាំដែររែមហ្នឹងអងធូរដូចអត់ឆ្ងាញ់ចាបងហាងឯងញ៉ាំចំណីច្រើនពេកយ៉ាងញ៉ាំញ៉ាំអីអាបុតញ៉ាំហើយធ្វើមុខអញ្ចឹងម៉ាក់មិនប្រាប់ថាអត់ឆ្ងាញ់គេចូលមុខគាត់តែឲ្យធ្វើមុខដល់ញ៉ាំអញ្ចឹងមកពីត្រជាក់ខ្លាំងពេកយ៉ាងអូនចាញ់ត្រជាក់ហ៎អូយឲ្យរោគបេះដូងទៀត
អូរូបឆ្ងាញ់ហ៎អូណបងប្អូនអូនបរិញ្ញធ្វើរូបដៃចឹងមានន័យថាឆ្ងាញ់ហើយបើតាត្រជាក់ជាក់ថ្មិញតិចអូមាត់អូនហុយសៃអត់ហើយថ្ងៃអត់ហុយសៃតើវាតិចអញ្ចឹងហើយហុយសៃអញ្ចឹងហើយអត់ហើយថ្ងៃណាបើអូននៅញ៉ាំនៅហុយសៃហ្នឹងហើយអូនអត់ញ៉ាំវាហើយខាងគេអូនអត់ញ៉ាំអត់ហុយឆៃទេអូនញ៉ាំហុយឆៃហើយអត់ហើយ